ជីវិតនៅលើផែនដីជួបតែការជឿចាំមិនមែនកើតមកស្រួលស្រាប់តែតែជួបបារាជ័យមានជីវិតម្នាក់មួយដែលកើតមកលើផែនដីវ័យវ័យក៏មិនដោយទៅតាមវេលាបើថ្ងៃនេះវាយុំយុំឲ្យអស់ពីចិត្តថ្ងៃស្អែកត្រូវបន្តជីវិតជីវិតតែមានសង្ឃឹមកុំឲ្យអ្នកចោលចាញ់វាត្រូវពង្រឹងឲ្យឈ្នះស្មារតីយកជ័យជីវិតសម្រាប់គ្រួសារបានរាជាជាមេរីលលកាមានជីវិតឯងជួបបញ្ហាបើសិនអ្នកមិនចេះបញ្ជាទុកឲ្យវាវិញជីវិតមានធ្វើឲ្យអ្នករីងរៃលោកវាចាញ់ឲ្យកាត់វាចោលបំមិនសល់ឲ្យវានៅក្នុងចិត្តទើបជីវិតអ្នកនឹងបានចូលចេញឬប្រើជីវិតឲ្យមានន័យអាជីវិតដែលមានឲ្យរស្មីជីវិតយើងគឺយើងជាអ្នកឲ្យតម្លៃតស៊ូអត់ធ្មត់សំខាន់ចិត្តតែមួយយើងមិនអត់ជោគជ័យការបាក់ទឹកចិត្តឲ្យវាលលាអស់គុណហើយបានរាជីវិតជាមេរៀនជីវិតបញ្ហាបើសិនអ្នកមិនចេះបញ្ជាទុកឲ្យវាវិញជីវិតវានឹងធ្វើឲ្យអ្នករីងរៃលោកនេះចឹងហើយកាត់វាចោលគុំអត់សល់វានៅក្នុងចិត្តទើបជីវិតនឹងនឹងបានចូលចេះរំប្រាជីវិតឲ្យមានន័យជីវិតដែលមានដោយរស្មីជីវិតយើងគឺយើងជាអ្នកឲ្យតម្លៃតស៊ូអត់ធ្មត់សង្កត់ចិត្តថ្ងៃមួយយើងនឹងបានជោគជ័យកាប់ទឹកចិត្តឲ្យវារលាយអស់គុណភ័យបារាយគឺជាមេរៀនជីវិតអរគុណចា៎បាទអរគុណពុកម៉ែបងប្អូនហើយក៏អរគុណដល់ម្ចាស់កម្មវិធីផងដែលបានឲ្យខ្ញុំមានមានឱកាសពេលនេះផងដែរបាទសូមរីករាយជាមួយខ្ញុំបានមកទៀតបងប្អូនអរគុណច្រើនបងអរគុណបាទ